ទិដ្ឋភាពសម្ដេចតេជោហ៊ុនសែនទៅដល់ប្រទេសមីយ៉ាន់ម៉ានិងភ្ជាប់មកនៅជំនួយសម្ភារៈមួយចំនួនសម្ដេចតេជោហ៊ុនសែននាយករដ្ឋមន្ត្រីបានអញ្ជើញដល់ទីក្រុងណៃពីដោប្រទេសមីយ៉ាន់ម៉ាដោយនាំយកនៅជាមួយសម្ភារៈមួយចំនួនដើម្បីប្រយុទ្ធប្រឆាំងនឹងជំងឺកូវីដ-19តាមរយៈការផ្សព្វផ្សាយរបស់ទូរទស្សន៍ជាតិកម្ពុជាសម្ដេចតេជោហ៊ុនសែននឹងគណៈប្រតិភូបានអញ្ជើញទៅដល់ប្រលានយន្តហោះទីក្រុ
ទទួលនៅជំនួយរបស់ប្រទេសកម្ពុជាសម្រាប់ប្រទេសមីយ៉ាន់ម៉ាផងដែរសម្រាប់ជំនួយរបស់កម្ពុជានៅពេលនេះគឺជាលើកទី3ហើយដែលជួយទៅដល់ប្រទេសមួយនេះរួមមានសម្ភារបំពាក់ការពារសុវត្ថិភាព3ម៉ឺនម៉ាស់3លានម៉ាស់ម៉ាស់អង្កើ5ចំនួន2សែនវ៉ែនតាការពារ1សែនរបាំងការពារមុខ3ម៉ឺនស្បែកជើងវែង3000សម្រាប់ ម៉ាស៊ីនជំនួយដកដង្ហើម50គ្រឿងម៉ាស៊ីនតាមដានសញ្ញាជីវិត50គ្រឿងនិងម៉ាស៊ីនផ្ដល់អុកស៊ីហ្សែន ពីថ្ងៃគឺចាប់ពីថ្ងៃទី7ដល់ថ្ងៃទី8ខែមករាឆ្នាំ2022ដោយគូបំណងនៃដំណើរទស្សនកិច្ចនេះគឺដើម្បីជួយដោះស្រាយបញ្ហាមួយចំនួនពិសេសអំពើហិង្សាដែលកំពុងកើតមានក្នុងប្រទេសមីយ៉ាន់ម៉ាសម្តេចជួរធ្លាប់បានបញ្ជាក់ថាដំណើរទៅដល់ប្រទេសមីយ៉ាន់ម៉ាដើម្បីជួបថ្នាក់ដឹកនាំប្រទេសមីយ៉ាន់ម៉ាក្នុងនាមកម្ពុជាជាប្រធានអាស៊ានឆ្នាំ2022នេះគឺសម្តេចនឹងធ្វើឡើងដោយស្របតាមកុងសង់ស៊
ដោយសារតែការប្រឆាំងនឹងរដ្ឋាភិបាលមីយ៉ាន់ម៉ាដែលបានបង្ខំឱ្យប្រជាជនរស់នៅក្នុងតំបន់ដាច់ទៅមីយ៉ាន់ម៉ាគឺដើម្បីដោះស្រាយបញ្ហាគឺរក្សាភាពអត់ធ្មត់មិនត្រូវប្រហិង្សាដើម្បីកុំឱ្យមានការស្លាប់ទោះបីជាបន្ថែមម៉ោងក្នុងការចរចាពីគម្រោងត្រឡប់វិលវិញរហូតដល់ថ្ងៃទី10ខែមករាក្តី សម្ដេចជោថាប្រទេសកម្ពុជាទៅជាងមីយ៉ាន់ម៉ាដូច្នេះអ្វីដែលកម្ពុជាចង់បានគឺគ្រាន់តែមិនចង់ឃើញការប្រើប្រាស់អំពើហិង្សាសម្រាប់ប្រជាពលរដ្ឋស្លូតត្រង់នោះទេសម្ដេចក៏បានដាក់សំណួរសួរថាតើពលរដ្ឋចង់ឲ្យប្រទេសធ្លាក់ក្នុងសង្គ្រាមស៊ីវិលឬយ៉ាងណាសម្ដេចថាកុំទុកចិត្តលើកម្ពុជាដែលជាប្រធានអាស៊ានឆ្នាំ2028នេះហើយក៏កុំអាលបន្ទោសអ្វីព្រោះថាមិនទាន់ដឹងនោះទេ សម្ដេចបានលើកឡើងថាឥឡូវនេះកុំអាលយកការសន្និដ្ឋានឆាពេកហើយបងប្អូនមួយចំនួនខ្ញុំយល់អ្នកដែលចង់ដុតកំឡោចឲ្យមីយ៉ាន់ម៉ាផ្ទុះសង្គ្រាមស៊ីវិលនោះចេះតែមានហើយដោយខ្លះធ្វើបាតកម្មដុតរូបថតខ្ញុំដុតទួងជាតិតើប៉ុន្មានដែលតំណាងឲ្យប្រជាជនមីយ៉ាន់ម៉ាខ្ញុំក៏យល់ក៏ប៉ុន្តែបើមានសន្តិភាពនិងវិលត្រឡប់ដំណើរការប្រជាធិបតេយ្យអ្នកនឹងទទួលបានប្រយោជន៍ពីការខិតខំរបស់បណ្ដារដ្ឋដែលជាសមាជ